ការចោះចតរបស់យានអវកាសឆាង E4 របស់ប្រទេសចិនបានចាប់ផ្តើមនៅថ្ងៃទី29នៅផ្នែកឆ្ងាយនៃប្រច័នគណៈរដ្ឋបាលអវកាសជាតិចិនបាននិយាយថាយានចោះចតបានភ្នាក់នៅម៉ោង21:43នាទីកាលពីថ្ងៃអង្គារខណៈយាន E22 បានភ្នាក់ឡើងនៅម៉ោង3:54នាទីកាលពីថ្ងៃអង្គារដូចគ្នាបន្តពីទទួលបានពន្លឺព្រះអាទិត្យបតាមការសង្កេតយានឆាង E4 បានបដូរទៅជារបៀបអសកម្មនៅក្នុងអំឡុងពេលរេត្រីតាមច័ន្ទកតិដែលសារតែគង្វាស់ពន្លឺព្រះ កតិឲ្យបានដំណើរការប្រមាណជា825ថ្ងៃនៅលើភពព្រះច័ន្ទបើតាមច័ន្ទកតិស្មើនឹង14ថ្ងៃនៅលើភពផែនដីយាននេះមានទីតាំងស្ថិតនៅភ iek ពីយប់នៃកន្លែងចោះចត់របស់ឆាងអ៊ី4បានធ្វើដំណើរប្រហែល682.8ម៉ែត្រដែលជាចម្ងាយជួរវាងយាននិងកន្លែងចោះចត់មានចម្ងាយប្រហែល455ម៉ែត្រនៅក្នុងអំឡុងពេលតាមច័ន្ទកតិនៅថ្ងៃទី29យាននឹងបន្តធ្វើដំណើរនៅភ iek ពីយប់ចំពោះទៅតំបានចៃចៃនឹងមានចម្ងាយ hal 1.2 km ពីកន្លែងធ្វើដំណើរ គ្រឿងបរិក្ខារនៅលើយានរួមមានម៉ាស៊ីនថតប៉ាណូរ៉ាមិចឧបករណ៍ចាប់រូបភាពឧបករណ៍ចាប់អាតូមអព្យជាក្រិតនិងរ៉ាដាពន្លឺព្រះអាទិត្យនិងបន្តអនុវត្តការរករកវិជាសាស្រ្តយានអវកាសឆាងអ៊ីហ្វូបានបានបើកដំណើរការកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2018បានធ្វើការចោះចតជាលើកទី1ដែលបានធ្លាប់មាននៅលើ Von Kármán Crater នៅភូមិខាងត្បូង Paul Aiken ក្នុងចំណែកថ្ងៃនៃប្រចាំនៅថ្ងៃទី3ខែមករាឆ្នាំ2019